រៀបសួរយាយខ្ញុំហៅយាយទាំងអស់ហ្មងណាអត់មានចាស់វិញទេ មកចាស់ដែរនោះ បាទ តែจะរួចពីចាស់ ចាប់យាយយាយឲ្យស្អាតណាយ៉ាត់ថតឲ្យស្អាតមិនដឹងទេខូចសម្រស់អស់លើអញ្ជើញមកពីកំពង់ឆ្នាំង ចាមកពីកងហាងនៅ អូ ស្រុកទឿ កំពង់ឆ្នាំង កងហាងឲ្យយើងទៅមក អូនៅនៅស្រុកអីគេនៅកំពង់ឆ្នាំង នៅស្រុកទឹកផុស ទឹកផុសមកពីកំពង់ឆ្នាំងទាំងអស់គ្នាយាយណា គ្នានឹងបានមួយនោះមួយ ទឹក ពីខុំខុំក្បាលទឹកលើគេមក ចុះភូមិអីគេ ភូមិជី គុំបាទទឹក អូហើយចាំមកហ្នឹងពីណាគេជូនមក ឡាននេះឡាន អូនេះឡាននេះមកជួលគេហ្មង ចា ចៅឡើងគេនោះ អូជូន ទៅកូរ៉េ មួយទៅក្រេវិញ ក្មួយយាយណា ចៅយី អូយាយបានចៅទៅកូរ៉េណា តែមកធ្វើបន់ធ្វើ យាយយាយអបអប មកធ្វើបន់រួចជូនទៅឡើងក្រេវិញគេឲ្យមកធ្វើបន់ម្ដាយស្លាប់ ទៅកូរ៉េហ៎គេទៅប្រហែលឆ្នាំ បានមួយឆ្នាំបានមួយ អូនចាប់យាយដែលមានចៅទៅកូរ៉េនោះដល់មានដុល្លារច្រើនណាស់ចុះណាតាឃើញទៅយាយ តាមានទេ បាទអូតាតមកសោះហ្មងចា អត់មាន តា ទេ ដុំខ្ញុំអីទៅក្រេយូរណាស់ហើយ អូទៅកូរ៉េអស់ហើយតាតារ លុយមកឲ្យចាយ ទៅរហូតហ្នឹងតាអត់មានផ្ញើលុយឲ្យយាយសោះហ្មងណាអឺដល់ហើយបាទមកប្រហែលអ្នកយាយប៉ុណ្្នឹងឯងទេហ៎ ណាឡាណោលោកមុនទៅនេះហើយតាំងលោក3អង្គ បាទអូប្រសងមាញ់កកូកហ្នឹងដងចានអង្គអូខ្ញុំឃើញទេតាឃើញលោកតាមួយចាប់ដៃខ្ញុំទេតាចាប់ដៃអត់អត់ពាក់ទំនប់ជើងទេណាហ្នឹងមកលោកតាមកកំពង់ឆ្នាំងដែរដឹង ដឹកអីទេបើ លេសអូលោកចៅមកពីណាស្អាតស្អាតណាស់អឺទៅស្អែកខ្ញុំវល់ថតរូបណាននិយាយអីច្រើននិយាយបានបន្តិចមកយាយឈ្មោះដែរយាយសុំស្គាល់ឈ្មោះមួយបាទ ឈ្មោះយាយឈ្មោះយាយម៉ៅ យាយម៉ៅចុះយាយខាងហ្នឹង ខ្ញុំមកនិយាយទេ ចុះយាយ យាយខយាយសុកសា យាយសុកហ្នឹងយាយយាយថេងចុះយាយខាងនោះ នៅយាយ យាយអន់អូយាយអន់ចឹងណាយាយខាងហ្នឹងយាយប៉ោកចុះយាយខាងនោះ យាយរី យាយរី ចា យាយមើលមុខស្អាត កូនកាត់ឈ្មោះរោទេមកត បាទចាំមើលថ្ងៃណាមួយខ្ញុំទៅកំពង់ឆ្នាំងខ្ញុំទៅដល់ភូមិនោះខ្ញុំខ្ញុំខ្ញុំសួររកឈ្មោះដើម្បីសុំបាយមួយពេល អត់ខ្វះបាយសុំនិយមហូបនំចៅតែយាយយាយ បាទបាទ ទៅហត់ដល់ អូវត្តអីគេ វត្តវត្តមាស អូអត់អីចាំមើលខ្ញុំឲ្យលេអត់អីទេព្រោះខ្ញុំចង់ទៅលេងកំពង់ឆ្នាំងយូរដែរចង់ទៅលេងភ្នំអីកងរៃភ្នំអីនោះឮគេថាភ្នំហ្នឹង នៅខាងទលេមួយ ខាងទលេចុះផ្សារបល័យផ្សារអីនោះ នៅខាងទលេ អូឆ្ងាយ សុកលើនៅខាងសុកលើឯងក្មួយ អូ ខាងក្នុងមកជើងភ្នំហ្នឹងណា បាទ គេហៅថា បាទ ផ្លាក់អន្លង់ស្វាយណាក្មួយ ចាំខ្ញុំកត់ឲ្យយាយចាំខ្ញុំកត់ឲ្យអត់អីទេ ណា ចាំខ្ញុំកត់ ផ្លា ឲ្យ ក់អន្លង់ស្វាយណា វត្តអីគេវត្តអីគេ វត្តភាពបាត់មាស វត្តបិទមាស ព្រះវិហារបាត់មាស បាត់តែមាសទេកូន សុទ្ធតែមាសហ្មងគឺស្រុកកំពង់ឆ្នាំងសម្បូរមាសមែន លោកក្មួយអញទៅជួយបាត់ណា អូ ដល់លោកក្មួយអញទៅជួយបាត់មាស ប៉ុន្តែមាសនៅកំពង់ឆ្នាំងនឹងច្រើនមែនទេខ្ញុំជួយហ៎ខ្ញុំអត់បិទទេខ្ញុំយកមកបានអត់មកអត់មាសពាក្យហ្មងនេះអូមាសចាញ់យាយយាយទៀតណាណូយាយយាយមាសតំតំអើយអីមានអារម្មណ៍មិនដែរយាយមកលេងពលានហ្នឹង អូយអារម្មណ៍សប្បាយមួយអើយដូចកើតម្ដងទៀត ដូចកាលម្ដងទៀត ហ្នឹងហើយ មិនបានដូចកាលម្ដងទៀត មើលអត់ដែលឃើញហើយសប្បាយនោះទៅចុះឡើងចុះឡើងមួយអីចឹងណា ដើរសពអត់ហ្នឹងហ៎ អានេះឡើងអាស្អីនោះអូយក្មួយអញវិលមុខឲ្យក្មួយ អូ វិលមុខឲ្យមួយអត់ទៅដល់នោះអូតឡាហើយលេងអីហ៎ អូ មកវិញទៀត អូយើងចូលមិនទៅមើលតែអីគេទៅចោលអត់នៅទេអូយអញនៅតែអញមិនដល់អាចចូលឲ្យបាត់ទៀតអូយអត់ណាក់បើកអត់មិនទៅបើដៃគេបើក អូនិយាយទៅតាំងពីកើតមកដូចមិនដែលមានពលានអញ្ចឹងហ៎និយាយនោះ មែនបើមុនទៅខាងនោះនៅនៅចកាព្រីងហ្នឹងទេដល់ម៉ោងចូលបានចូល អូនៅពូជិនតង់នោះមែន តំហ្នឹង និយាយការការធ្វើពលាននៅពូជិនតង់ហ្នឹងនិយាយមានបានចូលទៅលេងអត់សម័យហ្នឹងមានគេបើកឲ្យលេងអញ្ចឹងដែរឬ អត់ទេ គេអត់មានបើកអញ្ចឹងទេហ៎ បាត់តែអញចាក់នៅនៅចាំចៅ គេកូនបានបាន ឡើងក្រេមធ្វើដៃអញ្ចឹងអូចាំអីទៅ បើ មកចៅចៅវិញញ៉ាំទៅមកមកនោះទៅដល់ក្រេអត់ដល់ ក្រៃ បើនឹងសបាយឡើងចុះទៀត បាទអូធំណាស់នៅនឹងខ្ញុំ ណាកូន អឺគេកាលមុនគេឲ្យចូលដល់ក្នុងឥឡូវគេឲ្យចូលទេបានបានជុំវិញហ្នឹងទេកាលពីថ្ងៃទី9គេឲ្យចូលឥឡូវជាជាសាធារណៈមកខ្ញុំបានមកដល់ថ្ងៃទីហ្នឹងចូលទៅស្អាតប៉ុន្តែបើយាយចង់ទៅមានអីទិញសម្បត្តិយន្តហោះទៅគេឲ្យចូលហើយ មកមកលីឡាក៏ប៉ាក់ហោះទៅឥឡូវតែទៅកាត់មួយកាយទៀតទៅ ឡើងដល់មិនកុំច្រឡំជើងយន្តហោះទៅអ៊ុយក្រែនណាទៅសង្គ្រាមបាទ អានោះតិចឆេកទីដាក់ឡុកឲ្យធុលធុលអូអានោះអកមើល មិនទៅកូរ៉េឬទៅអ៊ុយក្រែនបាទកូរ៉េមែនមិនតែកូរ៉េខាងត្បូងកុំទៅកូរ៉េខាងជើងណា ថាវាឡើងអានថតក្នុងណាកូនអើយ នឿយ បងគេអត់បើកឲ្យជីងហ្នឹងហីថាអញ្ចឹងណា បាទ គេអត់ចុចឲ្យជីងហ្នឹងហី គេថាចុចនេះចុចនោះទេអត់ចេះចុចអីចាំមើលគេមើលអេចាំមើលគេចូលចាំចូលតាមគេគេចូលរត់ទៅចូលគេ អូមាញ់មាញ់ឲ្យជិះចង្រៅយន្តដែរ អត់ទេរៀនទេ ជឿ បាក់ចឹងណា កូន ទៅបាក់ចឹងអូយអីចឹងអីកុំទៅអីទៅណាបានោះសឺតអូយអញវិលមុខណាអូននេះអញទៅណារោ អឺ អត់ទេចឹងអត់ គេទៅអា វិលមុខដល់ហើយ អឺ ណានោះមកទៀត ស្រេចទេ បើជ្រាបតិចដៃតិចអីអស់នេះវាទៅឆ្លើយ៉ាងថាអត់កើតទេជូនវាទៅក្រៅវិញណា ទៅដីវិញ គេ ទៅ វិញ លោកវាងាប់យ៉ាង ដល់គ្នាតែចូលក្រុង អូយបើពលាននេះអ្នកខ្លះអត់បានមកលេងទេណាចាស់ចាស់ខ្លះ តែចេះឃើញជានងអូយ ឃើញទៅតាមទូរស័ព្ទឯណា ណាបានតែជួបទេលោក ចេះយាយមកប៉ុន្មានដងហើយយាយតា ទេមកតែម្ដង ម្ដងហ្នឹងហើយថ្ងៃណាមកទៀតចា អត់ទេចាំមើលឃើញគេមានគួយមានចៅណាគេបានឡើងគេទៅបានមករកបើអត់នឹងគឺអត់ ចុះយាយអត់មានចាយទៅកូរ៉េគេហ៎ តាតាទៅយូរណាស់អត់មានឃើញមកទេ ទៅទៅតា អត់មានចាំមួយឲ្យយាយអីវិញ យាយយាយបកែក៏ប្លែកចំណាប់យាយយាយឈ្មោះអីគេសុំស្គាល់ឈ្មោះមួយមើល មកទៀតអត់តែមកយាយមក អូចង់វែងសំសើចវែងលេងយក យាយមកពេជ្រនិលណា យាយមកពេញនៃ យើងមកពេញ មក និល ពេចនៅកំប៉ុងសមកកូន បាទអូយាយមកអត់ឯងកន្លែងគេអុចធូបរហូតនឹងដងយាយអូអញអញ្ជើញមកបានចុះអត់រវល់ហើយថ្ងៃហ្នឹងថ្ងៃហ្នឹងគេថ្ងៃសិលហើយថ្ងៃហ្នឹង ឆ្លៀតពេលមកដល់ ថ្ងៃហ្នឹងថ្ងៃសិលហើយមែន ថ្ងៃទៅស្អែក ថ្ងៃសិលស្អែកអូអត់អូមិនអីស្អែកអញ្ចឹង តែយើងចាំទៅប្រមូលជីគេដល់មកអូ យាយយាយ នៅក្នុងឡាននោះក៏អត់បាន យាយយាយរសាសិលអស់ទេហ៎ អូយតែ ចេះធေါ ក្មួយអើយ ចេះធေါអស់ទេហ៎ អត់មានតែការបានសតសាតឯណាក្មួយ បានសិលប៉ុន្មាន ដឹងប្រហែលនេះមួយអី បាន2ហីយាយ ដឹង2ដឹងតែ3ទេ បានប្រហែលយកប៉ុណ្ណឹងឯងយាយណាអើយធ្វើមក ធ្វើ ចេះ ណាប់មានខ្លះធ្វើណាប់ផលខ្លះណាមួយ បាទ បាបផងបុនផងទេ ដល់នៅ អឺបើបនសតអញ្ចឹងព្រះបើហើយលេងមនុស្សបើហើយ ដល់យើងយើងហូបអីអត់បាន នឹងធ្វើមកទេយាយបើមនុស្សពុទ្ធជននេះអញ្ចឹងឯងហើយចុះម៉ោងប៉ុន្មានទៅប៉ុន្មានយាយទៅប៉ុន្មានទៅ ដឹងគេទៅមក គេឡើងម៉ោង9នោះ ម៉ោង9មកទៅផ្ទះវិញ ឡើងមក ចៅឡើងម៉ោង អូជើងយើងហោះម៉ោង9បានឡើងទៅវិញ យើងទៅមកម៉ានតែចាំមើលគេ អញ្ចឹងមានន័យថាអាចខ្ទង់ម៉ោង10ហ៎បានចេញទៅវិញអញ្ចឹងហ៎ ចា ដឹងអី ម៉ោង10ជីវិញណាទៅដល់នោះ ចុះមិនបានអូបបួលមកទៅគ្នាហ្មងយាយឬក៏មិនចៅឧទាហរណ៍ចៅយាយគាត់មកយាយទៅគឺ នៅនៅប៉ានៅជាមួយលោកនោះហើយ រាប់អាណាកូនគម្រាអត់ម៉ែអត់ឪ អូអ្នកភូមិក៏ស្រឡាញ់យាយទៅមកទាំងអស់គ្នាទៅ ចេះទៅ បាទអូ អូមានទឹកចិត្តណា ហ្នឹងហើយនៅតាមស្រុកភូមិអញ្ចឹងណាតាមស្រុកភូមិសឡមួយចានក៏ចែកគ្នាដែរ ចាំអាហ្នឹងនឹងជុំគ្នា បាទហូបជុំគ្នាខុសពីនៅទីក្រុងនៅទីក្រុងពេលខ្លះផ្ទះជួបគ្នាក៏គ្មានពេលនិយាយគ្នាដែរ អូបើយើង ហ្នឹង ហ្នឹង ហើយបើនៅស្រុកស្រែ បនភូមិចឹង មួយម៉ាត់ទៅឆ្លងទៅដល់ចុងភូមិ ហ្នឹងហើយ សប្បាយយ៉ាងណាយីណាស្រុកពេល សប្បាយមានន័យកាត់ ទៅម្ដងម្ដងមកកា បាទខ្ញុំជិះកាត់កំពង់ឆ្នាំងរហូតនោះពុំដែលចូលទេ អត់ទៅដល់ស្រុក ស្គាល់ទេអីសាលាវិស័យសាលាវិស័យអញ្ចឹងណា ទឹកថ្លាក់ឡំស្វាយ ទឹកធ្លាក់ហ្នឹងឯង នៅកំពង់ឆ្នាំងស្អីគេទេខ្ញុំភ្លេចបាត់ហើយ ទឹកធ្លាក់ឡំស្វាយណា វត្ត បាទ មាសវាបាត់មាស លោកគ្រូអឺប្រសងប៉ុន្មានអង្គនៅនឹង ដល់10 10អង្គណាហើយយាយយាយសោះចំណុះជើងវត្តហ្នឹងណា ចា យាយអូដល់លោកស្រឡាញ់ចូលចិត្តហើយមកប្រកែនិយាយយ៉ាងហ្នឹង មួយលោក ទៅអត់កលាញ់លោកទៅផ្លោះមួយលោកអស់ហ្នឹងហើយឲ្យលោកបានបាត់នេះដាក់លុយឲ្យច្រើនច្រើនបានអីយើងទៅនេះទៅនោះទៀត ដាក់លុយ បានអី ដាក់ដាក់អស់ហើយទៅ ដល់ ទៅដល់ ដល់បាទមិនញចាំទីយើងណាចាំទាំងអស់គ្នា ដាក់ដាក់បច្ច័យច្រើនច្រើន ច្រើនច្រើនច្រើន អញ្ចឹងបានបច្ច័យមកបណ្ណាប្រគេនលោក អូធ្វើសេលក់បានតិចតួចទៅលក់ម៉ាន់មីម៉ាន់មួយពីរ អូធ្វើស្រែដែរយាយណា ធ្វើសេផាលក់ម៉ាន់លក់ទាអីចឹងពីរបី អូនៅចាំទាលក់ចាំអីដែរយាយណា អូ ចាំមាសហ្នឹងទុកទៅអីមិនលក់ទៅ អូមាសហ្នឹងទុកដូនេះទេ ទុកដូអី ទៅវិញទៅមុនវិញទៅវិញទៅស្រុកវិញនឹងបានអីទុកអី ទៅស្រុកនៅណាទៀតហើយមិនស្រុកច្រើនណា ចាដល់ទៅពេលដួលអង្គត់ផុតអាយុបានលុយអីធ្វើបនលោកគ្រូ ទុកលុយនឹង មាន អស់ តែលុយនឹង ទុកមាសនឹង ហើយ អីគេ អូអុយមើលនិយាយភាសា ឲ្យញ៉ាំទៅណាអឺអាទៅទេប្រហែលយាយអាយុប្រហែល60នៅយាយ60 60ប្រហែលឬក៏ចិត្ត ចិត្ត60អា ចិត្ត60ហើយយាយណា អូមកហើយ អូយាយអឺមានយាយណាជីអត់ហ្នឹងយន្តហោះហ្នឹង យ៉ាមកទីអត់ជឿ អើយថតយាយថតហ្នឹងហើយអើយយាយពុកម៉ែបងប្អូនដល់គ្នានេះយាយយាយមកពងឆ្នាំងក៏មកជូនចៅឡើងទៅការ៉េ អូយថា មិនធម្មតាណាសម៉ៅឡានមកទាំងមូអឺម៉ៅឡានទាំងមូជិះមកហ្មងណា បានក្មួយទេបានមាន ប្រហែលយាយគេជិះឡានគេយកប្រហែល អត់ដឹងទេ អត់ដឹងទេណាដឹងតែជិះទេណា ចាដឹងទេជឿមក ដឹងតែឡើងហើយនឹងចុះទេ ចា ណាស់ចុះ លុយប្រហែលមិនដឹងទេអញដឹងដឹងតែឡើងនឹងចុះទេបើសួរនឹងលុយអត់ដឹងទេសូមសូមនិយាយថាណូ អីហូបគេទិញហូបអីហូបទៅ បាទអូ គេទិញហូបអីហូប អេទឹកចិត្តសំនៅទី1ទឹកចិត្តទី2ពេលវេលាចំណាយមកមិនដឹងទេ បាទ យើងមាន ហូប ហ្នឹងហើយបានមកស្គាល់ពលានថ្មី យើងមានតែខ្លួនមក បាទ មិនរឿងលេងសើចណា ទេបានមាន ចាហើយក៏បានមកជួបខ្ញុំទៅ ចា ជួបគេណា អរគុណច្រើនណាយាយ ចាអរគុណ ហ្នឹងហើយជូនពរយាយសុខសប្បាយធ្វើដំណើរទៅកំពង់ឆ្នាំងវិញ សុខសប្បាយ សុខសប្បាយសុខសប្បាយបាទ បាទយាយ សុខសប្បាយទាំងអស់គ្នាមួយ សុខសប្បាយសុខសប្បាយ ដល់យូរ ចាំមើលខ្ញុំទៅកំពង់ឆ្នាំងខ្ញុំទៅរកភូមិនោះហ្មង ទៅភូមិនឹងទៅ ខ្ញុំថតវីដេអូនឹងទុកហ្នឹងណាទុកទៅកំពង់ឆ្នាំងទៅបង្ហាញ ទៅផងទឹកធ្លាក់ កុំឲ្យប្រែកន្លះសំដីនិយាយទៅ ទេទេគាត់ឯងទៅចូលវត្តនេះមិនមានហើយ អើទៅចូល និយាយលេងទេនិយាយនិយាយលេងទេណាហ្នឹងហើយអរគុណច្រើនយាយបាទបាទបាទជម្រាបលាយាយបាទអរគុណច្រើនបងប្អូនអរគ្នាដែលបានតាប់មើលវីដេអូយាយយាយមកកំពង់ឆ្នាំងណាក៏ត្រូវអីសូមអធិស្ឋានផងបាយបាយ។